ប៉ុន្តែតំណាងរដ្ឋបាលតំណាងអាជ្ញាធរលោកហ៊ុនសែនគេអាចបណ្ដេញពីអង្គការសហប្រជាជាតិបានបាទបាទបាទតើគេអាចបណ្ដេញនឹងកើតឡើងនៅក្នុងពេលករណីណាមួយបាទឲ្យជាក់លាក់មែនតើអ្វីក៏ដោយត្រូវតែមានការចាប់ផ្ដើមដើម្បីដោះស្រាយបញ្ហាណាមួយត្រូវតែមានការចោទជាបញ្ហាត្រូវតែមានសំណួរចោទឡើងឥឡូវនេះមានអ្នកដែលគេមានឥទ្ធិពលខ្លាំងក្នុងរឿងនេះគេបានចោទជាសំណួរគេចោទថាបាទតើគណៈប្រតិភូដឹកនាំដោយបពួកលោកហ៊ុនសែននោះមានលក្ខណៈគ្រប់គ្រាន់ទេទៅអង្គីលើអាសនៈប្រទេសកម្ពុជានៅអង្គការសហប្រជាជាតិពីព្រោះគេបានកាត់សម្គាល់ថាការបោះឆ្នោតថ្មីៗនេះថ្ងៃ29កក្កដាកន្លងទៅនេះมันអាចទទួលយកបានទេអញ្ចឹងរដ្ឋាភិបាលណាដែលចេញមកពីការបោះឆ្នោតបែបហ្នឹងហើយគេមិនអាចទទួលយកបានរដ្ឋាភិបាលនោះក៏គេមិនអាចទទួលយកបានដែរអាសំណួរនេះវាមានភាពរលូនវាមាន logic វាត្រឹមត្រូវរបស់វាអញ្ចឹងគ្រាន់តែចោតសំណួរហ្នឹងគឺចាប់ផ្ដើមចាប់ផ្ដើមគិតណាចាប់ផ្ដើមរៀបចំយន្តការដើម្បីបណ្ដេញគណៈប្រតិភូដែលលោកហ៊ុនសែនបញ្ជូនពីភ្នំពេញឲ្យទៅអង្គការសហប្រជាជាតិគេអាចឈានទៅដល់នោះថាឥឡូវនេះគណៈប្រតិភូនេះมันអាចមានសិទ្ធិអង្គីលើអាសនៈប្រទេសកម្ពុជាទេវាមិនទាន់ដល់នឹងទេប៉ុន្តែវាចាប់ផ្ដើមហើយបាទសំណួរហ្នឹងហើយយន្តការដើម្បីរៀបចំឲ្យមានវិធានការសមស្របទុកឲ្យអាសនៈកម្ពុជានៅអង្គការសហប្រជាជាតិនៅទំនេរបាទទុកឲ្យអាសនៈកម្ពុជានៅអង្គការសហប្រជាជាតិនៅទំនេរនេះបើខ្ញុំមិនច្រឡំទេគឺកាលពីឆ្នាំ1997កាលក្រោយពេលដែលលោកហ៊ុនសែនបានរៀបចំរដ្ឋប្រហារដល់បង្ហូរឈាមមួយនៅទីក្រុងភ្នំពេញកណ្ដាលក្រុងភ្នំពេញនោះយើងឃើញថាអាសនៈកម្ពុជានៅអង្គការសហប្រជាជាតិក៏ត្រូវបានដកហូតបានណែនថាព្យួរឲ្យនៅទំនេរនោះដែរតើពេលនេះហេតុអ្វីបានជារឿងនេះមិនទាន់កើតមានឡើងស្របពេលដែលអង្គការសហប្រជាជាតិនឹងរៀបចំនៅមហាសន្និបាតនៅចុងខែកញ្ញានេះបាទពីព្រោះរឿងនេះថ្មីថ្មីហើយមានការគិតពិចារណាស្ថាប័នក្នុងពិភពលោកដូចជាសភាអឺរ៉ុបទើបតែចោទយ៉ាងច្បាស់ថាការបោះឆ្នោតនេះមិនអាចទទួលយកបានទេអញ្ចឹងពាក្យអ្វីដែលគេនិយាយនេះការសន្និដ្ឋាននេះគឺវាទៅពីស្ថាប័នមួយទៅស្ថាប័នមួយទៀតវារៀលដាលហើយមិនយូរមិនឆាប់រៀលដាលទៅដល់អង្គការសហប្រជាជាតិហើយមានស្ថាប័នមួយទៀតគឺសហភាពអន្តរសភានៅទីក្រុងហ្សឺណែវដែលប្រមូលផ្ដុំរដ្ឋសភាទូទាំងពិភពលោកប្រមាណ200ប្រទេសហ្នឹងគឺទីទៀតហ្នឹងគឺគេចោទដែរគេថារដ្ឋសភាស្រុកខ្មែរថ្មីថ្មីនេះចេញមកពីការបោះឆ្នោតមិនត្រឹមត្រូវមិនអាចទទួលយកបានដូច្នេះរដ្ឋសភានេះក៏មិនអាចទទួលយកបានដែរដូច្នេះគេនឹងចោទថាឥឡូវនេះរដ្ឋសភានៅស្រុកខ្មែរដឹកនាំដោយហេងសំរិនអីតដែលតដែលហ្នឹងឥឡូវឲ្យមកអង្គុយកៅអីនៅសហភាពអន្តរជាតិគឺថាគេមិនអោយអង្គុយទេទីទៀតនេះវារៀលដាលទៅដល់អង្គការសហជាតិគឺគេមិនអោយអង្គុយអញ្ចឹងដែរបាទបាទលោកអាយដាមសំរងស៊ីជុំវិញរឿងនេះដែរលោកហ៊ុនសែនក៏បានមានប្រសាសន៍ថាការដែលលោកមកថ្លែងសន្ទរកថានៅអង្គការសហប្រជាជាតិនេះគឺក្នុងនាមលោកជាអ្នកតំណាងឲ្យរដ្ឋអធិបតេយ្យមួយគឺកម្ពុជាបាទត្រង់ចំណុចនេះថាតើអាចមានការទៅមានលក្ខណៈមួយឆ្លុះបញ្ចាំងឲ្យឃើញថាជាការទទួលស្គាល់ពីសំណាក់សហគមន៍អន្តរជាតិទៅលើរបបលោកហ៊ុនសែនទេការដែលលោកហ៊ុនសែនធ្វើដំណើរមកកាន់បរិញ្ញញូវយ៉កនេះបាទអ្វីវាមានការចាប់ផ្ដើមដូចថាសុខឯទៅជំងឺមហារីកសម័យខ្លួនมันស្លាប់គ្រាមទេប៉ុ
ន្តែឥឡូវហ្នឹងអាការអភិបមិនស្របច្បាប់ហ្នឹងគេចាប់ផ្ដើមលឺខ្ទោខ្ទាគេចាប់ផ្ដើមចាប់អារម្មណ៍គេយកមកលាតត្រាងហើយដូចជាអាមហារីហ្នឹងវាគង់អាយដាមសំរងស៊ីបាទអាយដាមនៅលើប្រព័ន្ធទូរស័ព្ទទេបាទបាទបាទឥឡូវនេះយើងពិបាកតាក់ទងអាយដាមសំរងស៊ីយើងនឹងព្យាយាមតាក់ទងអាយដាមសំរងស៊ីជាបន្តទៀតដើម្បីសាកសួរអាយដាមបន្ថែមបាទលោកនាងប្រិមនៈស្ដាប់ជាទីមេត្រីស្របពេលនេះដែរខ្ញុំមានព័ត៌មានដាច់ដោយឡែកមួយទៀតតាក់ទងនឹងបញ្ហានៃការតែងតាំងឯកអគ្គរាជទូតកម្ពុជាប្រចាំសហរដ្ឋអាមេរិកបាទប្រធានាធិបតីសហរដ្ឋអាមេរិកក្រើនរំលឹករបបលោកហ៊ុនសែនថាសហរដ្ឋអាមេរិកចង់ឃើញការដឹកនាំបែបប្រជាធិបតេយ្យនៅកម្ពុជាច្រើនជាងពេលណាណារហូតមកទល់ពេលបច្ចុប្បន្ននេះបាទសហរដ្ឋអាមេរិកក៏បានបញ្ជាក់ថារបបលោកហ៊ុនសែននៅមានបញ្ហាច្រើនណាស់ដែលត្រូវដោះស្រាយបាទលោកមួងណារ៉េតរាយការណ៍ព័ត៌មាននេះពីរដ្ឋធានី Washington ប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump បញ្ជាក់ប្រាប់ភាគីកម្ពុជាថាសហរដ្ឋអាមេរិករីករាយនឹងធ្វើការជាមួយកម្ពុជាដើម្បីដោះស្រាយបញ្ហាយ៉ាងច្រើនអត់កណនីដែលកម្ពុជាកំពុងតែប្រឈមលោក Donald Trump ក៏បានក្រើនរំលឹកកម្ពុជាថាសហរដ្ឋអាមេរិកចង់ឃើញកម្ពុជាមានរបៀបដឹកនាំប្រកបដោយការទទួលខុសត្រូវនិងមានលក្ខណៈប្រជាធិបតេយ្យជាងសពថ្ងៃនេះសាររបស់ប្រធានាធិបតីសហរដ្ឋអាមេរិកនេះធ្វើឡើងនៅក្នុងពិធីជួបនឹងជួនសាតាំងស្ដីពីការតែងតាំងឯកអគ្គរដ្ឋទូតកម្ពុជាថ្មីប្រចាំសហរដ្ឋអាមេរិកកាលពីថ្ងៃទី17ខែកញ្ញានេះបើយោងតាមការអះអាងនៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតកម្ពុជាប្រចាំសហរដ្ឋអាមេរិកលោកជុំសុនទ្រីអាយអគ្គរដ្ឋទូតកម្ពុជាថ្មីនិងជាអតីតអ្នកនាំពាក្យក្រសួងការបរទេសបានជួបលោក Donald Trump ក្រោយត្រូវបានព្រះមហាក្សត្រតែងតាំងជាអាយអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់កម្ពុជាប្រចាំនៅសហរដ្ឋអាមេរិកដែលត្រូវបំពេញការងារនៅស្ថានទូតកម្ពុជានៅរដ្ឋធានី Washington លោកត្រូវជំនួសអាយអគ្គរដ្ឋទូតកម្ពុជាដែលបញ្ចប់អាណត្តិគឺលោកជុំប៊ុនរ៉ុងបើតាមខ្លឹមសារនៃសេចក្តីប្រកាសព័ត៌មានដដែលលោក Donald Trump ស្វាគមន៍វត្តមានរបស់លោកជុំសុនទ្រីដោយចាត់ទុកថានេះគឺជាសុឆន្ទៈរបស់កម្ពុជាក្នុងការចង់ពង្រឹងនិងពង្រីកចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរដើម្បីផលប្រយោជន៍នៃប្រជាពលរដ្ឋខ្មែរនិងសហរដ្ឋអាមេរិកប្រធានាធិបតីសហរដ្ឋអាមេរិកក៏បានកត់សម្គាល់ការរីកលូតលាស់ផ្នែកសេដ្ឋកិច្ចកម្ពុជាក្នុងរយៈពេលជាង25ឆ្នាំចុងក្រោយនេះគឺតាំងតពីក្រោយមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលសហរដ្ឋអាមេរិកបានចូលរួមចំណែកយ៉ាងសំខាន់នៅក្នុងវិស័យនេះទោះជាយ៉ាងនេះក្តីលោក Donald Trump សង្កត់ធ្ងន់ថាប្រទេសកម្ពុជាមានសក្តានុពលនិងឱកាសសម្រាប់ពេលអនាគតដែលគួរអភិវឌ្ឍច្រើនជាងនេះឆ្ងាយណាស់ទំនាក់ទំនងរវាងរបបលោកហ៊ុនសែននិងរដ្ឋាភិបាលសហរដ្ឋអាមេរិកបានធ្លាក់ចុះទាបខ្លាំងនៅក្នុងរយៈពេលជិត2ឆ្នាំចុងក្រោយនេះក្រោយសហរដ្ឋអាមេរិកសម្ដែងការមិនពេញចិត្តនិងថ្កោលទោសយ៉ាងខ្លាំងទៅនឹងការធ្វើទុកបុកម្នេញពីសំណាក់របបលោកហ៊ុនសែនទៅលើសម្លេងប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យក្រោយការចាប់ខ្លួនប្រធានគណៈបក្សសង្គ្រោះជាតិលោកកម្មសខារំលាយគណៈបក្សប្រឆាំងបណ្ដេញអង្គការសង្គមស៊ីវិលនិងបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យជាដើមក្រោយការបោះឆ្នោតដែលបក្សប្រឆាំងត្រូវបានរបបលោកហ៊ុនសែនផាត់ចោលសហរដ្ឋអាមេរិកបានប្រកាសមិនទទួលស្គាល់លទ្ធផលបោះឆ្នោតនិងព្រមានដាក់ទណ្ឌកម្មបន្ថែមមុនបោះឆ្នោតអាមេរិកបានដាក់ទណ្ឌកម្មរបបនេះដោយកាត់ផ្តាច់ជំនួយទាំងស្រុងដែលធ្លាប់ផ្តល់ឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោះជោបនិងជំនួយដទៃផ្សេងទៀតលើកលែងតែជំនួយមនុស្សធម៌ថ្មីថ្មីនេះទៀតសោតរដ្ឋបាលលោក Donald Trump ក៏បានដាក់ទណ្ឌកម្មមន្ត្រីជាន់ខ្ពស់នៃរបបលោកហ៊ុនសែនគឺហ៊ីងប៊ុនហៀងមេកងអង្គរក្សរបស់លោកហ៊ុនសែនដោយបិទទិដ្ឋាការនិងបង្កក់ទ្រព្យសម្បត្តិផងមិនតែប៉ុណ្ណោះសភាសហរដ្ឋអាមេរិក
ក៏បានអនុម័តច្បាប់ស្តីពីប្រជាធិបតេយ្យនៅកម្ពុជាឆ្នាំ2018ដើម្បីដាក់ទណ្ឌកម្មលើមន្ត្រីរបបលោកហ៊ុនសែនដែលចូលដៃនៅក្នុងការរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យធ្ងន់ធ្ងរសមាជិកសភាអាមេរិកក៏បានស្នើឈ្មោះមនុស្សសំខាន់ចំនួន17រូបដើម្បីដាក់ទណ្ឌកម្មដែលក្នុងនោះមានលោកហ៊ុនសែននិងកូននូវប្រសាររបស់លោកហ៊ុនសែនផងដែរអ្នកវិភាគលើកឡើងថាទំនាក់ទំនងរវាងកម្ពុជានិងសហរដ្ឋអាមេរិកពិបាកនឹងវិលត្រឡប់ទៅរកភាពល្អវិញណាស់ប្រសិនបើរបបលោកហ៊ុនសែនមិនព្រមស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញទៅតាមការចង់បានរបស់ប្រជាពលរដ្ឋខ្មែរដែលនិយមប្រជាធិបតេយ្យនិងសហគមន៍អន្តរជាតិនោះទេខ្ញុំបាទឈ្មោះណារ៉េតអាស៊ីសេរីរដ្ឋធានី Washington បាទលោកណានៀងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីអំបញ្ញមិញនេះយើងបានព្យាយាមតាក់ទងទូរស័ព្ទទៅកាន់អាយដាមសំរងស៊ីប្រធានចលនាសង្គ្រោះជាតិពីប្រទេសបារាំងឥឡូវនេះយើងបានភ្ជាប់ខ្សែទូរស័ព្ទបានវិញហើយបាទសូមជម្រាបសួរជាថ្មីម្ដងទៀតអាយដាមសំរងស៊ីបាទបាទជម្រាបសួរបាទបាទអាយដាមសំរងស៊ីមុននេះបន្តិចអាយដាមបានពន្យល់ច្បាស់ហើយថាគ្មាននរណាបើទោះជាគ្មាននរណាអាចដកហូតអាសនៈប្រទេសមួយដែលជារបស់ប្រទេសកម្ពុជានៅឯអង្គការសហជីវជាតិក៏ដោយក៏ប៉ុន្តែអាចមានសិទ្ធិដកហូតតំណែងអាជ្ញាធររបស់ប្រទេសនោះដូចជាក្នុងករណីប្រទេសកម្ពុជាជាក់ស្ដែងក៏ធ្លាប់មានដែរកន្លងមកមានការផ្ជួអាសនៈកម្ពុជានៅឯអង្គការសហជីវជាតិត្រង់កន្លែងនេះតើការដែលលោកហ៊ុនសែនព្យាយាមយករូបភាពនៃការទៅថ្លែងសន្ទរកថានៅឯមហាសន្និបាតអង្គការសហជីវជាតិនេះដើម្បីឲ្យមានការលើកឡើងថាជាការទទួលស្គាល់របស់អន្តរជាតិនេះតើអាយដាមមានប្រតិកម្មយ៉ាងណាបាទសូមអញ្ជើញបាទដូចខ្ញុំនិយាយអបាញ់មិញសំណួរបានចោតមកហើយយន្តការចាប់ផ្ដើមបណ្ដាបណ្ដាហើយតាមបីពិនិត្យថាអ្នកដែលមកអង្គុយអាសនៈកម្ពុជានៅអង្គការសហប្រជាជាតិតើមានលក្ខណៈត្រឹមត្រូវឬទេឥឡូវពិភពលោកទទួលស្គាល់ថាការបោះឆ្នោតចុងក្រោយនេះនៅប្រទេសកម្ពុជាថ្ងៃ29កក្កដាកន្លងទៅនេះគឺមិនត្រឹមត្រូវមិនអាចទទួលយកបានដូច្នេះរដ្ឋាភិបាលដែលចេញមកពីការបោះឆ្នោតបែបនេះក៏គេមិនអាចទទួលយកបានដែរប៉ុន្តែមុននឹងអនុវត្តវិធានការបែបនេះត្រូវតែរៀបចំជាយន្តការមានវិធានការផ្សេងៗជាបណ្ដាបណ្ដាខ្ញុំជឿថាអ្វីដែលគេកំពុងធ្វើនឹងវិធានទៅដល់គោលដៅនឹងហើយវាជិតដល់ហើយបាទចិត្តដល់ដែលអាយដាមបានមានប្រសាសន៍នេះតើត្រូវការរយៈពេលចំណាយរយៈពេលយូរប៉ុណ្ណាទៅប្រសិនបើរឿងនេះតាមការពិតទៅការរំលាយប្រជាធិបតេយ្យនៅកម្ពុជានេះមិនមែនទើបតែកើតឡើងពេលបច្ចុប្បន្ននេះទេគឺកើតឡើងអស់រយៈពេលបានអូបន្លាយអស់រយៈពេលជាង1ឆ្នាំទៅហើយនោះបាទប៉ុន្តែម្ដងនេះវាជាក់ស្ដែងក្រោយពីការបោះឆ្នោតនេះបោះឆ្នោតទៅឃើញថាជាការបោះឆ្នោតលេងសើចគណៈបកលោកហ៊ុនសែនបណ្ដើមយកអាសនៈ 100% ក្នុងរដ្ឋសភាវាមិនដែលមានគ្មានការបោះឆ្នោតណាគណៈបកតែមួយបណ្ដើមយកអាសនៈ 100% ទេដូច្នេះគេឃើញច្បាស់ក្រឡែតថាជាការបោះឆ្នោតលេងសើចដូច្នេះរដ្ឋាភិបាលនេះគឺជារដ្ឋាភិបាលលេងសើចដែរគេមិនអាចរាប់អានរដ្ឋាភិបាលលោកហ៊ុនសែនពេលនេះដោយគេធ្លាប់រាប់អានពីមុនទេបាទយើងឃើញថាក្រោយព្រឹត្តិការណ៍ថ្ងៃទី29កក្កដានោះលោកហ៊ុនសែនបានព្យាយាមពន្យល់ការបង្កើតរដ្ឋាភិបាលនិងរបបថ្មីរបស់លោកហើយនិងរដ្ឋសភាថ្មីនោះហើយការនេះគឺដើម្បីឲ្យលោកអាចមានមុខមាត់ពេញលេញចូលមកទៅចេញទៅក្រៅប្រទេសដើម្បីថ្លែងការនៅឯជាពិសេសនៅឯមហាសន្និបាតអង្គការសហប្រជាជាតិនេះតែម្ដងហើយការអញ្ជើញមកទស្សនកិច្ចរបស់លោកហ៊ុនសែននៅឯលោកសេរីគឺនៅសហរដ្ឋអាមេរិកនេះគឺជាលើកទី1ហើយក្រោយពេលដែលលោកបានរំលាយ
ាធិបតេយ្យនៅកម្ពុជាហើយទំនាក់ទំនងកម្ពុជានិងសហរដ្ឋអាមេរិកមានការល្អកកជាខ្លាំងក្នុងរយៈពេលចុងក្រោយនេះតើអាដាមយល់ថាស្របពេលនេះដែរសហរដ្ឋអាមេរិកក៏បានអនុម័តច្បាប់ស្ដីពីប្រជាធិបតេយ្យកម្ពុជាឆ្នាំ2018ដែលសភាសហរដ្ឋអាមេរិកបានអនុម័តហើយហើយឥឡូវនេះកំពុងតែស្ថិតនៅក្នុងកណ្ដាប់ដៃរបស់ព្រឹទ្ធសភាអាមេរិកមុននឹងដាក់ទៅឲ្យប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំអនុម័តចុះហត្ថលេខាជាលើកចុងក្រោយបើតើការដែលលោកហ៊ុនសែនមកបំពេញទស្សនកិច្ចនៅអាមេរិកនេះតើលោកអាចធ្វើដំណើរឈានចេញពីទឹកដីអន្តរជាតិនៅបូរីញូវយ៉កបានដែរឬទេឧទាហរណ៍ថាលោកចង់ទៅជួបក្រុមអ្នកគាំទ្ររបស់លោកនៅរដ្ឋផ្សេងៗតើលោកហ៊ុនសែនអាចធ្វើបានទេនៅពេលនេះបាទដូចជាពិបាកពីព្រោះអាមេរិកបានដាក់ទណ្ឌកម្មឬក៏រៀបចំដាក់ទណ្ឌកម្មមិនអោយមនុស្សមួយចំនួនដែលគេចាត់ទុកថាបានបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាទៅជន់ដីគេតំបន់អង្គការសហប្រជាជាតិបានពីព្រោះជាកន្លែងនឹងអង្គការសហប្រជាជាតិអ្នកណាដែលមកចូលរួមត្រឹមតែកិច្ចប្រជុំអង្គការសហប្រជាជាតិបានប៉ុន្តែជន់ដីអាមេរិកក្រៅពីតំបន់អង្គការសហប្រជាជាតិអត់បានទេបាទបានអញ្ចឹងច្បាស់ហើយថាលោកហ៊ុនសែនប្រកាសជានឹងមិនអាចមានឱកាសបង្ហាញវត្តមាននៅលើរដ្ឋរបស់សហរដ្ឋអាមេរិកដតៃទៀតរួមមានរដ្ឋទាំង50រដ្ឋនោះបានទេប្រសិនបើលោកចង់បាទមួយវិញទៀតលោកហ៊ុនសែនក៏បានអួតអាងអំពីការត្រៀមនឹងបំពេញបេសកកម្មឬក៏ទស្សនកិច្ចទៅប្រទេសអឺរ៉ុបនៅសហភាពអឺរ៉ុបនោះនៅពាក់កណ្ដាលឬចុងខែតុលាឆ្នាំ2018នេះបាទថ្មីថ្មីនេះទៀតសោតគឺសហភាពអឺរ៉ុបនឹងបានចេញសេចក្តីសម្រេចមួយដោយអនុម័តថានឹងមានការស្នើឲ្យគណៈកម្មការសហភាពអឺរ៉ុបនឹងចេញនៅដាក់ចូលនៅឈ្មោះឬក៏បញ្ជីអ្នកដែលពាក់ព័ន្ធនឹងការរំលោភប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅក្នុងប្រទេសកម្ពុជាចូលដើម្បីដាក់រដ្ឋបិទទណ្ឌកម្មទឹកការនិងបង្កកទ្រព្យសម្បត្តិតើអាយដាមយល់ថារឿងរ៉ាវនៃការអនុម័តការរដ្ឋបិទទណ្ឌកម្មដាក់ចេញទណ្ឌកម្មថ្មីរបស់សហភាពអឺរ៉ុបនេះអាចនឹងកើតមានឡើងក្នុងពេលឆាប់ឆាប់ស្របពេលឬក៏នៅមុនពេលដែលលោកហ៊ុនសែនទៅបំពេញទស្សនកិច្ចនៅអឺរ៉ុបនេះទេបាទច្បាស់ហើយដំណើរការវាទៅទិសនឹងហើយប៉ុន្តែខ្ញុំសូមបញ្ជាក់ថាទោះជាគេមិនទាន់ចាប់លោកហ៊ុនសែនឬបាក់ពួកគាត់ទោះជាគេមិនទាន់អស់ទ្រព្យសម្បត្តិលោកហ៊ុនសែននិងបពួកគាត់ទាំងនៅសហរដ្ឋអាមេរិកទាំងនៅសហភាពអឺរ៉ុបក៏ដោយប៉ុន្តែឈ្មោះលោកហ៊ុនសែនឈ្មោះបពួកគាត់នៅក្នុងបញ្ជីខ្មៅរបស់គេហើយនេះធ្វើឲ្យអាប់អោនកិត្តិយសបុគ្គលនោះសម្បើមណាហើយប៉ះពាល់ដល់កិត្តិយសប្រទេសកម្ពុជាទៀតពីព្រោះប្រទេសកម្ពុជាដឹកនាំដោយមនុស្សដែលគេចាត់ទុកថាជាជនអុក្រិតគឺមនុស្សអាក្រក់គឺចោរគឺភេរវកដែលគេដាក់ក្នុងបញ្ជីខ្មៅឥឡូវនេះក្នុងបញ្ជីខ្មៅហើយទោះជាគេមិនទាន់ចាប់គាត់ទោះជាគេមិនទាន់អស់ទ្រព្យសម្បត្តិគាត់ប៉ុន្តែឈ្មោះគាត់នៅលើបញ្ជីខ្មៅហើយគឺថាវាអាប់អោនកិត្តិយសមែនទែនបាទបាទបញ្ជីខ្មៅដែលអាដាមមានប្រសាសន៍បញ្ញាញ់មិញនេះគឺម្ដងនេះធ្លាក់ទៅដល់ទឹកដីសហភាពអឺរ៉ុបដែលក្រៅពីសហរដ្ឋអាមេរិកបាទតើត្រង់បញ្ជីខ្មៅនេះអាដាមអាចទម្លាយបានទេថាមានឈ្មោះបុគ្គលប្រមាណរូបទៅតាមកន្លងមកយើងដឹងថានៅសហរដ្ឋអាមេរិកមានឈ្មោះបញ្ជីខ្មៅហ្នឹងគឺ17រូបហើយរួមទាំងលោកហ៊ុនសែននិងកូនកូនក្រុមគ្រួសារសមាជិកជាន់ខ្ពស់របស់លោកផងបាទចុះសម្រាប់សហភាពអឺរ៉ុបនេះបាទបាទមន្ត្រីការទូតសហរដ្ឋអាមេរិកមន្ត្រីក្រសួងការបរទេសហើយអ្នកនឹងទទួលខុសត្រូវរឿងសន្តិសុខនៅសហរដ្ឋអាមេរិកនេះគេបានប្រាប់ខ្ញុំថានយោបាយសហរដ្ឋអាមេរិកគេអត់បញ្ចេញឈ្មោះទាំងអស់ទេគេចង់ឲ្យសមីខ្លួននឹងភ័យខ្លួនឯងឲ្យសមីខ្លួននឹងមានការភ្ញាក់ផ្អើលដើម្បីចាប់គ្រប់ហ្មងគឺប្រាប់មុនសមីខ្លួនប្រហែលភ័យមិនហ៊ានមកគេចខ្លួនប្រយ័ត្ន
តែឥឡូវនេះគេគាត់ប្រាប់ថាគោលការណ៍ចេញហើយគេចង់ដាក់នរណាលើបញ្ជីខ្មៅរបស់គេហើយតែហ៊ានតែមកគេចាប់ប៉ុន្តែគេអត់ប្រាប់ឈ្មោះនោះមុនទេចង់ឲ្យសមីខ្លួនចូលក្នុងអន្ទាក់ឲ្យតែមកដល់គេចាប់គ្រប់ហ្មងបាទបាទអរគុណអាដាមសង្ឃស៊ីប៉ុន្តែសំណួររបស់ខ្ញុំចង់ដឹងបញ្ជីខ្មៅរបស់សហភាពអឺរ៉ុបវិញថាតើក្នុងបញ្ជីខ្មៅនោះអាដាមអាចទម្លាយបានទេមានឈ្មោះបុគ្គលណាខ្លះឬក៏ដូចស្តីឬក៏ស្តីងគ្នាជាមួយនឹងសហរដ្ឋអាមេរិកដែរបាទមានការរៀបចំហើយប៉ុន្តែគោលការណ៍ដូចគ្នាអញ្ចឹងគេអត់មានបញ្ចេញឲ្យដឹងមុនទេតែបីគេចង់ឲ្យសមីខ្លួននោះមកហើយភ្ញាក់ផ្អើលត្រូវគេចាប់តែម្ដងប៉ុន្តែខ្ញុំជឿថាអត់ខុសគ្នាពីសហរដ្ឋអាមេរិកប៉ុន្មានទេពីព្រោះអ្នកច្បាប់អ្នកនគរតាមដានស្ថានភាពនយោបាយនៅប្រទេសកម្ពុជាគេធ្វើការសន្និដ្ឋានដូចគ្នាអ្នកដែលសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជាមុខដដែលហ្នឹងគឺជាអាមេរិកអ្នកស៊ើបអង្កេតឬមួយអឺរ៉ុបអ្នកស៊ើបអង្កេតសេចក្តីសន្និដ្ឋានរបស់គេហ្នឹងគឺដូចគ្នាហ្នឹងបាទបាទអរគុណអាដាមសំរងស៊ីសំណួរចុងក្រោយរបស់ខ្ញុំចង់ដឹងថានៅព្រឹកនេះលោកហ៊ុនសែនក៏បានមានប្រសាសន៍ផងដែរអំពីគំនិតផ្ដួចផ្ដើមត្រៀមរៀបចំបង្កើតច្បាប់ដើម្បីដាក់ឃុំមនុស្សនៅក្នុងគេហដ្ឋានដែលពីមុនមកក្រមព្រហ្មទណ្ឌកម្ពុជានឹងគឺពុំមានចែងឲ្យបានច្បាស់លាស់នៅឡើយទេត្រង់ចំណុចនេះតើអាដាមមានប្រតិកម្មយ៉ាងណាដែរជាពិសេសជុំវិញនឹងការវិវត្តចុងក្រោយនៃការដែលមើលទៅស្រដៀងគ្នានឹងការឃុំខ្លួនអាដាមកឹមសុខានៅក្នុងគេហដ្ឋានហ្នឹងគឺការគូសវាសដីឲ្យអាដាមកឹមសុខាដើរនោះបាទតើចំណាត់ការចុងក្រោយនេះអាដាមយល់ឃើញយ៉ាងដូចម្ដេចដែរបាទចំណែកមែនតើនៅស្រុកខ្មែរប្រព័ន្ធច្បាប់ដូចជាបៃលុកបៃឡគឺគេមិនមែនកាត់មួកដើម្បីឲ្យតម្រឹមនឹងក្បាលទេគេកាត់ក្បាលឲ្យតម្រឹមនឹងមួកវិញច្បាប់នីមួយនៅស្រុកខ្មែរថ្មីនេះគឺច្បាប់ហ្នឹងគឺសំដែងទៅដល់បុគ្គលសំដែងចំពោះបុគ្គលបើបុគ្គលនេះគេចង់ចាត់ការយ៉ាងម៉េចគេធ្វើច្បាប់ឲ្យស្របទៅនឹងអ្វីដែលគេចង់បានតាមរបៀបដែលគេចាត់ការចំពោះបុគ្គលនោះមានន័យថាប្រព័ន្ធច្បាប់បែបនេះជាបៃលុកបៃឡសុទ្ធហើយប្រព័ន្ធតឡាការយើងដឹងហើយគឺជាតឡាការទីងមងតឡាការអាយ៉ងគឺឲ្យគេមើលងាយរបបលោកហ៊ុនសែនកាន់តែខ្លាំងឡើងថែមទៀតបាទសូមអរគុណអាដាមសំរងស៊ីដែលបានចូលរួមផ្ទាល់ផ្ដល់បទសម្ភាសន៍ផ្ទាល់ជាមួយខ្ញុំបាទនៅក្នុងនេតិអាស៊ីសេរីនៅពេលនេះបាទសូមជម្រាបលា